តើអ្នកធ្លាប់ដឹងទេថាអុកស៊ីហ្សែនក្នុងឈាមរបស់អ្នកអាចកំណត់ពីសុខភាពរបស់អ្នកបានតោះឥឡូវយើងមកដឹងពីរបៀបមើលតាមរយៈ Watch Fit 4 series ទាំងអស់គ្នា។មនុស្សភាគតិចណាស់ដែលដឹងពីបញ្ហាពីការគេងដែលសុកសុកលេងដកដង្ហើមឬមួយក៏គេហៅថា sleep apnea ហើយសម័យខ្លួនភាគច្រើនគឺអត់ដែលដឹងខ្លួនទេព្រោះដោយសារវាកើតឡើងក្នុងអំឡុងពេលគេងបញ្ហានេះនាំឲ្យមានហានិភ័យជាច្រើនដូចជាជំងឺបេះដូងបាត់ការចងចាំឬមួយក៏ការគិតអន់ថយដោយសារតែកង្វះអុកស៊ីហ្សែនទៅចិញ្ចឹមនៅក្នុងខួរក្បាលបើធ្ងន់ធ្ងរវាអាចនឹងមានគ្រោះថ្នាក់ដល់អាយុជីវិតទៀតផងអញ្ចឹងណាអ្នកត្រូវគិតគូរឲ្យមែនទែនពីបញ្ហាមួយនេះ Huawei Watch Fit 4មិនមែនត្រឹមតែជាឧបករណ៍តាមដានសុខភាពទេប៉ុន្តែវាក៏ជាដៃគូសុខភាពអ្នកទៀតផងវាមានមុខងារមួយដែលគួរឲ្យចាប់អារម្មណ៍នោះគឺការវាស់កម្រិតអុកស៊ីហ្សែនក្នុងឈាមឬមួយក៏គេហៅថា SpO2 ហ្នឹងហើយវាពាក់ព័ន្ធអីជាមួយនឹងជំងឺដែលខ្ញុំនិយាយខាងលើហ្នឹងតោះឥឡូវយើងមកស្ដាប់តទៀត SpO2 គឺជាអ្វី? SpO2 គឺជាការវាស់វែងភាគរយនៃអុកស៊ីហ្សែនដែលមាននៅក្នុងឈាមវាគឺជាសូចនាករមួយដែលបង្ហាញថាការធ្វើការរបស់សួតដែលផ្ដល់អុកស៊ីហ្សែនទៅរាងកាយរបស់អ្នកគឺបានល្អកម្រិតណាកម្រិតសុខភាពគឺអាចនៅចន្លោះពី95%រហូតដល់ទៅ100%សួរថាបើកម្រិតហ្នឹងគឺទាបជានិច្ចមានន័យថាអាចត្រឹម90ចុះក្រោមរហូតមានថាវាដែរបានល្អទេអញ្ចឹងវាមានបញ្ហាអីអត់វាអាចបង្ហាញពីបញ្ហាសួតបេះដូងឬមួយក៏ជំងឺដកដង្ហើមឬមួយក៏ខ្ញុំបានបញ្ជាក់ខាងលើនោះគឺ sleep apnea នឹងឯងដូច្នេះនៅពេលដែលអ្នកទទួលបានទិន្នន័យពេលនេះលការបង្ហាញពីសុខភាពដែលមើលទៅវាមិនសូវជាល្អអ្នកអាចទៅពិគ្រោះចាជាមួយនឹងអ្នកជំនាញបានទាន់ពេលវេលាអញ្ចឹងចង់សួរថានាឡិកាហ្នឹងគឺវាដំណើរការដោយរបៀបណានាឡិកា Huawei Watch Fit 4 Series ហ្នឹងគឺបានបំពាក់មកជាមួយនឹង sensor មួយដែលគេហៅថា infrared sensor ជា sensor មួយដែលអ្នកនរគ្នាអាចធ្វើការវាស់ SpO2 របស់អ្នកហ្នឹងក្នុងរយៈពេលត្រឹមតែ1នាទីតែប៉ុណ្ណោះចង់ដឹងពីកម្រិត SpO2 របស់អ្នកអត់ចង់ដឹងគេប្រើមិនត្រូវអត់អាច join Telegram ក្រុមរបស់ One Click បានហើយចង់សួរថា Telegram បានបែបម៉េចអ្នកនរគ្នាគ្រាន់តែទិញនាឡិកា Watch Fit 4 Series ណាមួយមិនថា Fit 4ឬក៏ Fit 4 Pro ពីខាង One Click ទេនោះអ្នកនរគ្នានឹងបាន join ចូលក្រុម Telegram នឹង direct តែម្ដងហើយអ្នកនរគ្នាបើសិនជាចង់ដឹងពីមុខងារសុខភាពអីផ្សេងៗទៀតអាច comment ខាងក្រោមសួរខ្ញុំបាន។